ដោយយើងឃើញថាសាសនាសន្តិភាពផ្លូវចិត្តនេះអាត្មាបាននឹកឃើញដល់មេដឹកនាំយើងមួយដែលគឺលោកតាពុលពតគាត់គឺជាអ្នកធ្លាប់នៅវត្តហើយក៏គាត់ជាអ្នកបួសដែរដែលគាត់រស់នៅក្នុងសាសនាដូចគ្នាតើហេតុអីបានជាគាត់ខ្លាចទៅជាមនុស្សដែលអមនុស្សធម៌ហើយខ្លាចទៅជាឧក្រិដ្ឋកម្មសម្រាប់មនុស្សរាប់លាននៅក្នុងប្រទេសកម្ពុជារបស់យើងតើទាំងនេះជាកត្តាមកពីសាសនាឬក៏ជាអ្វីតន់តន់សំណួរនេះបងកណាកណាតន់តន់ព្រះអង្គបើប៉ុណ្ណឹងគាត់ទៅសួរថាតើហេតុអីបានជាគាត់ជាអ្នកបួសហើយគាត់ខ្លាចទៅជាមនុស្សដែលអមនុស្សធម៌ខ្លាចទៅជាឃាតករសម្រាប់មនុស្សរាប់លានទៅវិញតើនេះមកកតាមកពីកតាអ្វីមកពីកតាវត្តឬក៏កតាសាសនាតែជំរុញឲ្យគាត់ខ្លាចទៅជាអមនុស្សធម៌បែបហ្នឹងកណាអូខេកណាអរគុណព្រះអង្គចឹងខ្ញុំកណាប្រគិនប្រគិនទៅសម្ដេចទាំងពីរទាំង5សំណួរហ្នឹងមកដាច់ហើយ5សំណួរមានពេល5នាទីព្រះអង្គដាច់ប្រកូនណាម្ចាស់នៃរឿងពលពតនេះវាបើសិនជាពលពតគាត់កណាឃើញដែរកណាអានដែរកណាក៏បានស្ដាប់សម្ភាសគាត់នឹងដែរគាត់សម្ភាសឲ្យអ្នកកសែតម្នាក់ដូចជាមកពីឈុកគីស្លូវ៉ាឈុកស្លូគីចេកូស្លូវ៉ាគីអាត្មាច្បាស់ហើយសំទោសលែននឹងបើច្បាស់គាត់ធ្លាប់បួស2ឆ្នាំគាត់ថាពលពតជាមនុស្សចូលចិត្តនិយាយកុហកគាត់ថាគាត់បួស2ឆ្នាំនៅវត្ត6ឆ្នាំនៅវត្តបទុមនឹងបើតាមអ្នកប្រវត្តិសាស្ត្រខ្លះពលពតចូលចិត្តនិយាយអត់ពិតទេព្រោះគាត់អ្នកបដិវត្តចឹងគាត់វិលជុំសម្បីតែឈ្មោះគាត់ក៏មានឈ្មោះពិតផងតាមពិតប្រគល់ណាម្ចាស់នៅក្នុងវត្តយើងនេះណាបើយើងរៀនធម៌វាគ្មានហេតុណាមួយដែលធ្វើឲ្យញ៉ាំងចិត្តរបស់លោកម្ចាស់ទៅប្រហាពុទ្ធបរិស័ទដែលចិញ្ចឹមបាយយើងទេមានទេកណាម្ចាស់ពុទ្ធបរិស័ទក្រោកតាំងពីព្រឹកទៅថ្វាយអង្គមព្រះយោមីមកកចាប់ទឹកសុទ្ធមួយទលុតជង្គង់ថ្វាយមួយជីវិតហើយយើងសឹកមកទៅធ្វើបដិវត្តមកសម្លាប់ញោមខ្លួនឯងវាមិនអាចទេវាមានធម៌ណាដែលរៀនឲ្យមនុស្សសម្លាប់គេនោះវាមិនមានទេបើមិនបាច់គិតថាពួកគាត់ជាមនុស្សដែលយ៉ាងណាក៏គិតថាមនុស្សនឹងធ្លាប់ឲ្យបាយអាត្មាអញនេះបរបតិពតធិមេជីវិកាមៃហាំងយើងសួតរាល់ទៅព្រឹកថាជីវិតអាត្មាអញនេះរស់បានដោយសារញាតិញោមនេះព្រះប្រាប់យើងឲ្យដឹងគុណញោមណាហ្នឹងហើយបើសិនជាយើងរៀនធម៌វាមិនចឹងឯងកណាក៏សង្ស័យថាគាត់និយាយនឹងវាពិតឬអត់ដែលគាត់បួសនោះណាអញ្ចឹងអត់មានទេអត់មានទេលោកម្ចាស់ប្រហែលជាកណាគិតថាកតាវាមានរឿងច្រើនដល់កណានិយាយមិនកើតទេខ្លាចជាប់គុកឆ្នាំ2000អ្នកសម្រាប់រួចសមនាទីទៀតបានទេថ្ងៃនេះតាំងពីព្រឹកមកដល់ល្ងាចត្រូវគេគំរាមរហូតចិត្តអត់អីចិត្តស្ងប់ធម្មតាឆ្នាំ2019កណាទៅសេលិខិតមួយស្នើទៅតុលាការខ្មែរក្រហមសុំសម្ភារលោកខៀវសំផនសុំតាមសំណួរទេកណ្ដឹងថ្មរៀននៅអាមេរិកថ្មសុំសួរលោកខៀវសំផនតាមសំណួរទេថ្មអត់សួរច្រើនថ្មដាក់
សូមសួរគាត់ថាតើលោកពិតជាបានតើលោកពិតជាមិនដឹងមែនឬទេដែលមានអ្វីកើតឡើងនៅក្នុងឆ្នាំ1975ដល់79ថ្មសួរតែមួយម៉ាត់នឹងទេដាក់ទៅគាត់មានគេយួរសបុតអាត្មាទៅឲ្យគាត់គាត់ថាគាត់អត់សំភះទេហើយគេប្រាប់គាត់ថាលោករៀននៅ Harvard លោកសុំសួរសំណួរតាសួរតែមួយម៉ាត់ទេអើលោករៀនណារៀនតើអញឆ្លើយទេអាត្មាថា Thank you អរគុណសម្តេចអង្គចាស់ចូលសំជួលមកសំណួរសំជួលមកសំណួរសំជួលសំរួលក្បាលមីក្រូពួកគាត់អ្នកជួយ sponsor ដែរពួកអត់ស៊ូទៅកន្លែងជួយទៀតតែក៏អញ្ជើញអ្នកអង្គាហេតុភាពដែរបើសិនអ្នកអង្គាមានសំណួរក៏សំជួលដែរនេះខ្ញុំសូមជម្រាបសួរអឺអង្គចាស់អ្នកអង្គាកៅមុំចាលោកគ្រូសុភីនេះខ្ញុំអឺជាអ្នកកាហ្វេចាជាសហស្ថាបនិករបស់សុកឆេកាហ្វេថ្ងៃនេះខ្ញុំសូមសួរសំណួរទៅកាន់អឺបច្ចកុនយមសញ្ជាពូកណារបីបច្ចកុនមកយូរហើយចាបច្ចកុននៅថៃចាហើយសំណួរសួរថ្ងៃនេះខ្លីៗចាតើធ្វើម៉េចមិនយើងអាចចំដោះខ្លួនឯងអឺពីអតីតកាលហើយការឈឺចាក់ចាអរគុណច្រើនអឺណែក្មួយស្រីដល់គិតអញ្ចេះរឿងឈឺចាប់នឹងវាមានគ្រប់ទៅគ្នាក្នុងលោកឈឺចាប់បែបលោកញោមឈឺចាប់បែបញោមស្រីគិតចេះទៅគិតណែដំណើរជីវិតរបស់យើងនេះវាមិននៅមកកន្លែងទេសួរនេះប្រហែលជាអាចចង់តាក់ទងនឹងរឿងអីផ្សេងទេបើតើអាត្មាស្មានមើលតាក់ទងនឹងទំនាក់ទំនងយ៉ាងម៉េចធ្លាប់ស្រឡាញ់គេតែគេចាកចោលឬក៏យ៉ាងម៉េចអីប្រហែលជាអញ្ចឹងឯងស្មានបើខុសសុំទោសផងប៉ុន្តែប្រហែលអញ្ចឹងហើយទៅណងាយគិតចេះទៅថាអឺការស្រឡាញ់ចាប់ចំពាក់ចំពោះបុគ្គលណាមួយវាជារឿងធម្មជាតិរបស់មនុស្សលោកតែបើគេចាក់ចែងពីយើងមានន័យថាគេឈប់ទទួលស្គាល់យើងហើយអញ្ចឹងបាច់ចាំទៅវកទេ let him go ព្រោះអីព្រោះត្រូវគិតថាយើងមានតម្លៃមានតម្លៃជាស្ត្រីមានតម្លៃជាធីតាជាទេពធីតានៃមាតាបិតារបស់យើងយើងមានតម្លៃណាស់អញ្ចឹងមិនអាចលះបង់តម្លៃរបស់ខ្លួនដើម្បីចូលទៅសុំការសន្តោសត្រាប្រណីពីអ្នកណាម្នាក់ឡើយនៅពេលដែលគេចាក់ចេញពីយើងគេក៏ច្បាស់ក្នុងចិត្តរបស់យើងថាគេមិនអាចមានយើងទៀតទេអានឹងគេច្បាស់ចុះបើគេច្បាស់ប៉ុណ្ណឹងហើយក្មួយនៅច្បាស់អីទៀត
ចាក់ចេញទៅបានហើយ